lâu đi ca đầm râu bon chum mình mê ấy thôm ấy con cháu tương lai bởi dương lư số thập chung mà mặt mình bạch bỏ sài bọn đi dương nực khơi chỉ đôn chỉ ta bọc bỏ rõ ở đất mà hạc sát vừa ra chuẩn dụt chuẩn chỉ tì sna ha pruh srok dương cao nâu khơi xa cứ tham miệt xưng kiếp lư pan đây rộp tăng phí sát vọt niên đi ấy lâu Campuchia ban son để phép ấyประเพณีទំនៀបទម្លាប់រៀងរៀបផ្នែកពុទ្ធសាសនាក៏លូតល្បាញល្បីមានស្ថាប័ននានាហើយបើនិយាយមួយម៉ាត់កាត់ឲ្យយ៉ាងខ្លីមិនមែនតែខ្ញុំបាទអ្នកជ្រៀងចបៃមហាជនបរោះស្ត្រីក៏ដឹងអត្តន័យរឿងភ្ជុំបណ្ដែទោះអ្នកមានអ្នកក្រអ្នកខ្សត់ឬអ្នកអ៊ូបនូថាយេរយោអ្នកប្រមាក់ពេលនេះហើយដូចជាខានស៊ីផឹកលោចេះនឹកឃើញជាដូនជីតាគេហៅថាបុព្វបុរសសាមញ្ញជនដែលផ្លត់ខ្លួនធ្លាក់ទៅកាលណាពីព្រោះមនុស្សយើងវាមានអំពើអាក្រក់នឹងច្រើនប្រការតាមទ្រឹស្ដីពុទ្ធសាសនាដែលណាអកុសលច្រើនធ្លាក់ទៅជាប្រែតនិយាយយេះយោរឿងនឹងហើយតើដំណើរចាស់បរមបុរាណដែលយើងដឹងតគ្នាទាំងប្រមាណដល់ពេលខែ100ថ្ងៃ100ខែភ្ជុំគឺខែផុតបុត្រនឹងល្អកើតមនុស្សតោងផ្ដោតមโนសិញ្ចេតនានឹកឃើញដូនតាក្រែងឆ្លោះកំណើតបើសិនគាត់ក៏កើតទៅសុគតិភពមិនជាអ្វីប៉ុន្តែក្រែងលោមានឆ្លោះកៃធ្លាក់ម្នាក់ណាមួយទៅកើតទៅដល់ប្រែតមិនបាច់ខ្ញុំបាទរៀបរាប់ឲ្យអណ្ដែតព្រោះប្រែតនឹងពាក្យសំស្ក្រឹតមិនមែនបាលីបើបាលីវិញមគ្គធៈភាសាគេហៅថាពេទ្យតុកវិស័យពាក្យថាបាយមុខនឹងមាន4ញាតកំសង្ស័យធរអាកំពីបាលីអ្នកប្រាជ្ញប្រាយលោកបកស្រាយហើយតែខ្លួនខ្ញុំប្រាជ្ញឈួនដឹងខ្លួនហើយវាតម្រូវតាមកាលៈទេសៈបុណ្យភ្ជុំអេនិយាយជាទូទៅយ៉ាងធំសួរខ្លួនឯងឆ្លើយខ្លួនឯងថាហេតុអ្វីដែលមិនមែនបុណ្យភ្ជុំក៏គេមិនធ្វើឲ្យលោកសូត្រធម៌បរាតើវាមានអត្តន័យយ៉ាងណាធម៌បរានឹងសម្ដេចបរមគ្រូនៃចិនស្រីព្រះអង្គទប់សតិអារម្មណ៍មនុស្សសពសត្វលោកក្នុងវដ្តសង្សារកុំឲ្យប្រព្រឹត្តតាមធម៌បរាវាមាន12កងពីព្រោះព្រះអង្គដោះបញ្ហាទេពតាបានស្ដីសាកសួរដណ្ដឹងពីមង្គលសូត្រគឺសេចក្តីរីកចម្រើនក្នុងលោកីទេវតាគេថាដឹងហើយសម្ដេចអង្គបចិនស្រីតើការវិនិច្ឆ័យក្នុងលោកីតើបចិនស្រីនិទានយ៉ាងណានឹងនិយាយជាពាក្យសាមញ្ញថាអញ្ចឹងហើយព្រះអង្គសួរថាការវិនិច្ឆ័យក្នុងលោកគេក៏ងាយដឹង
ការចម្រើនគេក៏ងាយដឹងកុំឆ្ងល់អីរឿងនឹងពាក្យថាអត្តរត្ថេពាក់កណ្ដាលអាត្រិតនឹងពួកទេវតាមកសួរព្រះអង្គពីរឿងសេចក្តីវិនិច្ឆ័យធំក្នុងលោកាព្រះអង្គឆ្លើយតបហើយអស្ចារ្យគឺមាន11កង12កងសូមទោសរាប់តាំងពីពួក1ដល់ពួក12ណែគ្រប់ទិសគ្រប់ទីត្រូវតែជៀសវាងបើយើងបានដឹងព្រះអង្គដោះបញ្ហានឹងខ្ញុំមិនអាចបកស្រាយតាមចបៃទាំង12ពួកកាយនោះទេរិះរេរៀបរាប់ដោយខ្លីព្រោះពេលវេលាចម្រៀងចបៃលៃមានកម្រិតហើយឧទ្ទិសមនោសញ្ចេតនាដល់ខែពុទ្ធបុត្រដល់នោចខែភ្ជុំបិណ្ឌ15ថ្ងៃហើយបងប្អូនដែលប្រសពប៉ិននឹករលឹកឃើញពីដូនតាដូចបងប្អូនបានដឹងអង្គហេតុនោះគេចាក់លបើកប្រែតដូចជាមិនសូវខានទេវិទ្យុណាឥឡូវបកងាកនិយាយឲ្យពឹសស្ដាសុំទោសសុំទានអ្នកច្បាប់អ្នកពុទ្ធសាសនាលោកអាចារ្យយ៉ាងធំប្រសងកុហកក្តីខ្ញុំបាទមិនមែនអួតតែខ្លួនប្រាជ្ញឈុនតែចេះដឹងឬប៉ិនប្រសពចេះនោះចេះមិនគ្រប់10ក៏ប៉ុន្តែគ្រាន់តែចេះខ្លះអាចច្រៀងជាភាសាចបៃឥឡូវមិនបកស្រាយពីបរាភវៈសូត្រគ្រប់កងទេរិះរេរៀបរាប់យ៉ាងខ្លីនឹកឃើញទាំងណាមួយយកមកស្ដីតើប្រយោជន៍អ្វីអត្តន័យច្បាស់លាស់ធម៌បរាព្រះសង្ឃស្វាធ្យាយរាល់ពេលឲ្យតែខែភ្ជុំបិណ្ឌបាច់រៀបរាប់ថាអ្វីសិនពាក្យថាបិណ្ឌហ្នឹងគឺបាយនឹងតំណងបាយដំណើបដែលគេពូតជាបំណូតគេថ្វាយដូនតាគេហៅបាយបាត់ត្បូរហ្នឹងថ្វាយបង្គានដល់ព្រះសង្ឃចង្ហាន់ព្រះនឹងតាមទំនៀមទម្លាប់ចាស់ហើយសំបីតែព្រះអតីតព្រះមហាក្សត្រអង្គណាទៅដល់ឡៃខែភ្ជុំបិណ្ឌអង្គក្សត្រដល់បវរមានគ្រឿងរណ្ដាប់គ្រប់បែបគេហៅថារាជពិធីមានព្រះបីដរគេហៅថាចាក់ទឹកដូងនឹកឃើញដល់វីរៈក្សត្រជីដូនជីតាអញ្ចឹងហើយវាស្របតាមធរកតញ្ញូធរដឹងគុណដែលអ្នកភ្លេចគុណបុព្វការមិនអ្នកនោះគេមិនហៅថាមនុស្សពេញលេញឯណាមានពាក្យបុរាណលោកថាអ្នកណាមាក់ខោវាជាចោរធំគេហៅថាកុំរមិលគុណបរានឹងមាន12កងមានបល័យមានប្រែផងក៏ប៉ុន្តែអស់លោកអ្នកស្ដាប់ក្រែងលោមិនបានឮស្រាប់លោតែពេលវិហើយនឹងវិលាមានស្ដាប់និទានបទចបៃបើអញ្ចឹងថាហើយថាទៀតតាមឃ្លាព្រោះពាក្យព្រះបរមគ្រូព្រះវិចិត្រមាព្រះអង្គលើសទេពតាមាព្រំមាយនានាភគវីរលាស់ខ្លួនចោលពិភពទាំង3ព្រះអង្គបានដល់ឋានអមតៈគឺឋានបរមនិព្វានណាយើងគេទាំងឡាយនៅស្រេកនៅឃ្លានវានៅប្រកបដោយកម្មកិលេសទាំងប្រុសទាំងស្រីតែពេលនេះជាពេលមួយគេហៅថាមាននលៈអ្នកខាត់រឹកដែលយើងនឹករលឹកបុព្វការីមេត្តាបិតានៅក្នុងលោកី
វាលវត្តដល់សង្សារទងងាយអីភពទាំង3ធំធេកអង្ចាឥឡូវពេលវេលាមានកម្រិតណាស់ហើយខ្ញុំបាទសុំចិត្តរៀបរាប់ខ្លះជាពាក្យសម្រាយបើតាក្រមងុយវិញក៏ហៅថាអនិស្រ័យពាក្យថាអត្ថបាយគោលការណ៍របស់ព្រះបរមគ្រូព្រះអង្គលោកនិទានធម៌បរាជដូចមានព្រះបាលីថាសុវិជាណូពវាំងហោតេសុវិជាណូបរាភវោធម្មកម្មមកពវាំងហោតេធម្មទេសីបរាភវោជាដើមអាចណាហើយបើនិយាយជាពាក្យខ្មែរសុទ្ធសាធឋានណាដែលចេះដឹងល្អក្នុងលោកីចេះវិជាអ្វីក៏ដោយចុះដែលប្រព្រឹត្តនៅអំពើល្អបានសេចក្តីថាអ្នកមានសិលធម៌ហើយរៀនចេះប្រសពក្នុងលោកីតាំងពីសិប្បកម្មវិទ្យាសាស្ត្រប្រវត្តិវិទ្យាភូមិវិទ្យាក្តីចេះដឹងធម៌ដឹងវិន័យដឹងច្បាប់ក្នុងលោកីបានសេចក្តីថាចេះអំពើល្អនេះហើយពិភពលោកគឺធំធាត់បានអភិវឌ្ឍរីកចម្រើនអញមានបល័យចុះអ្វីដែលមិនកើតកើនធម្មទេសីបរាពវោធម្មកម្មមកពវាំងហោតេនឹងជាដើមអាចអ្នកណាដែលស្រឡាញ់ធម៌គោរពបីធម៌ទោះនារីបរោះរូបស្អាតឬមិនស្អាតប៉ុន្តែដឹងក្បួនដឹងຂណាតចេះគោរពប្រធម៌ចេះគោរពចាស់គោរពបីទុំគោរពបុណ្យភ្ជុំបុណ្យនានាមិនដើរលេងប៉ោឡែពាលីគេហៅថាបាយមុខគ្រប់ប្រការមិនចង់និយាយដែរក៏ប្រត្រូវនិយាយបន្តិចទៅចុះពីព្រោះវាមិនទាស់នយោបាយឬផ្លូវណាខ្ញុំនិទាននេះនិទានឆ្ពោះធរអាគឺធរបរារបស់បជនស្រីអ្នករិះគន់ធរណែធម្មទេសីបរាពវោនឹងអញ្ចឹងអ្នកពេទ្យជ្រាយធរអ្នកស្អប់ធរមនុស្សនឹងមិនល្អទេបានសេចក្តីវិនាសជាប្រធាននៃសេចក្តីវិនាសអញ្ចឹងបើអញ្ចឹងក្នុងលោកសន្និវាសខ្ញុំបាទជាអ្នកចម្រៀងឆ្បៃមិនមែនតែប៉ុណ្ណឹងទេខ្ញុំត្រួសកុំឲ្យវហួសពាក្យសេចក្តីព្រះអង្គសម្ដែងច្រើនណាស់12កងណានាទៅរាប់បាយអស់អីចាំឲ្យពេលម៉ោង5រៀបភ្លឺណាបើចង់ដឹងសេចក្តីលីផ្ទៀងស្ដាប់ធម៌បរាទៀតចុះតែចបៃខ្ញុំសុំកោះពាក្យខ្លះឲ្យអណ្ដែតដើម្បីទប់ខ្លួនកុំឲ្យកើតជាប្រែតច្រើនពេកទោះដើរទោះកៃដេកដែលយើងរំលឹកឃើញដូនតាត្រូវយើងចាំមានធម៌ពួក3និយាយពីសេចក្តីខ្មែរបានប្រែថាអ្នកដេកច្រើនមួយអ្នកខ្ជិលធ្វើការណាអានឹងសិពាក្យព្រះអ្នកនិយាយបបាច់បបោចច្រើនឥតបានការអ្នកនឹងជាប្រធាននេះសេចក្តីវិនាសដែរចឹងទៀតនោះអ្នកមានទ្រព្យច្រើនហើយមិនចិញ្ចឹមមេត្តាបិតាដែលមានវ័យចាស់អានឹងពួក5នឹងជាវិនាសមួយធំណាស់អស់លោកអស់អ្នកជាដើមអាចប្រាជ្ញខ្ញុំគ្រាន់តែរៀបរាប់ដើម្បីផ្សារភ្ជាប់នឹងក្បួនខ្នាតទប់ស្មារតីកុំឲ្យប្រមាថហួសក្បួនខ្នាតក៏មិនកើតដែរបើយើងប្រព្រឹត្តតាមធម៌ពុទ្ធអោនលុតលូតក្រាបទោះបីក្រដុនដាបមាននៃពាក្យអ្នកប្រាជ្ញថា
គង់តែមានទេវតាទេវបុត្រអាចជួយយើងឲ្យផុតខ្លោចផ្សាឥឡូវខ្ញុំយកពួក8មកហ្មងពួកទី8ព្រះបរមគ្រូដោះបញ្ហាព្រះអង្គទ្រង់អានព្រះគាថាបញ្យលទេព្តាភាសាបាលីអិដ្ឋិធុតតោសុរាធុតតោអខធុតតោចយោនរោលទ្ធังវិនាសេតិតាំងបរាភវតោមុខੰណែភាសានេះជាភាសាសម្រាំងហើយចុះខ្មែរសុទ្ធគេនិយាយថាអីអ្នកលេងស្រីលេងស្រាហើយបើស្រីវិញលេងប្រុសលេងល្បែងភ្នាល់អំពើអបាយមុខ3ប្រការអំពើនេះព្រះសាស្តាប្រាប់5ហាមថាជនទាំងប្រុសស្រីតែញ៉ាំងទ្របដែលរកបានហើយឲ្យវិនិច្ឆ័យទៅវិញជានិច្ចអស់កែវអស់កងអស់មាសអស់ពេជ្រកែវកងមាសពេជ្រពីទូសូរិកានដល់ថ្នាក់ណាវាមានបានចំណេញខ្លះដូចជាមានពាក្យសកលលោកគេថាឡាស់វិវះឡាស់ស្គីវះឈ្មោះអាឡាស់ស្គីវះណានឹងអ្នកលេងល្បែងស៊ីសងសកលលោកក៏ប៉ុន្តែព្រះយើងហាមសកលលោកអីក៏ដោយចុះតែបើកអញ្ចឹងហើយវាមិនបានការព្រោះលោកដាក់មកជាអំពើអបាយមុខបើយើងនិយាយអំពើក៏គ្រប់អំពើលមុខគ្មានបានការបើនរជនឯណាបានដឹងហើយតាមធម៌បរាលបែង3ប្រការយើងកុំប្រព្រឹត្តអ្វីពីព្រោះយើងមិនបាច់ថាសាកលបងមើលទេហើយវាមានលបែងច្រើនតទៅទៀតក៏ប៉ុន្តែអង្គបរមត្រៃលោកនាថដែលព្រះអង្គឲ្យទប់អបាយមុខទាំង3ហើយឥឡូវហ្នឹងក្នុងសកលលោកមិនមែនតែខ្មែរយើងទេស្រុកយើងស្រុកគេពេញទឹកពេញដីពុទ្ធទៅជាមានអាថ្នាំញៀនមានយ៉ាបាយ៉ាម៉ាអាំពីតាមីនកាកូអ៊ីនវាមានរហូតហេរ៉ូអ៊ីនមិនដឹងជាស្អីទេពាក្យហ្នឹងបណ្ឌសិទ្ធតែថ្នាំញៀនទាំងអស់ញាតិទាំងប្រុសស្រីមានជួញមានដូពុំគប់3នេះជាពាក្យអង្គបច្ចិនស្រីថានឹងជាអបាយមុខចំនួន5ប្រការទិញលក់មនុស្សជួញអាវុធជួញថ្នាំពឹសសុទ្ធតែខុសនឹងព្រះអង្គទ្រង់ហាមឆក់ឱកាសប្រហែលជាតាមវត្តអារាមលោតែលោកយាយលោកតាជាពិសេសដែលមានភេទវ័យក្មេងៗហាក់ដូចជាយុវជនយុវតីកុមារីកុមារាខ្ញុំបាទហ៊ាននិយាយថាគឺមិនមែនជាការចេះឯងដឹងឯងអីបើនិយាយ1000ម៉ាត់ស្ដាប់បាន1ម៉ាត់ក៏ជាល្អដែរព្រោះទំនៀមទម្លាប់ខ្មែររដូវបុណ្យភ្ជុំជាអធិបតីគ្រប់វត្តអ្នកតកាយតែងខ្លួនល្អយ៉ាងឈ្មោងមានប្រមួងកទាមានអាវត្រួយជែកខ្ចីទាំងប្រុសទាំងស្រីហ្នឹងគេស្លៀកពាក់យ៉ាងហឺហារបៀបបុរាណណាមានហូលមានសារបាប់ទៅតាមអ្នកមានតាមលំដាប់អ្នកល្មមអ្នកក្រអ្នកស្រែអ្នកចំការស្លៀកពាក់ប្រពៃណីចាំស្ដាប់លោកសូត្រធម៌នេះហើយជាគ្រឿងទប់សតិបញ្ញាប្រឆាំងនឹងសកលភាវូបនីយកម្មគេហៅថាអំពើពាលាភាវូបនីយកម្មជាដើមអ
ងាច់ពេលវេលាវាបញ្ជាឲ្យមនុស្សលោកមានការទុកសោកយ៉ាងនឹងហើយបងប្អូនណាយមានតែច្រកមួយគត់គឺសម្ដេចព្រះចិនស្រីពុទ្ធង្គោលមណ្ឌលសារពេជ្រចដាញៀនដែលព្រះអង្គយាងចូលព្រះបរមនិព្វានក៏ប៉ុន្តែនឹកឃើញសង្គមធម៌ក្នុងវដ្តសង្សារភព3ហើយវាស្របទៅតាមកាលៈទេសៈតាំងពីបុរាណមិនដឹងជាប្រមាណដំណរទៅធ្វើបុណ្យភ្ជុំទាំងប្រុសទាំងស្រីព្រះលោកមិនបិទការសុខសบายអីក៏ប៉ុន្តែសบายទៅតាមប្រពៃណីពីបុរាណដូចខ្ញុំរៀបមករាប់មានទាញយកពួក8ក្នុងធម៌បរាអំពីលបែង3ប្រការនេះជាប្រធានសេចក្តីវិនិច្ឆ័យមិនអាចចម្រើនបានណាបើផ្ទះណាសង្គមណាឬសាសជាតិណាភ្លើតភ្លើនពេកហួសប្រមាណប្រទេសមិនចម្រើនទេញាតសន្តាននាំឲ្យរំខានជាដំបៅសង្គមមួយក្នុងលោកីហើយមានរោគមួយពិបាកសង្កេតគឺរោគអេដនឹងតែម្ដងមិនមែនចង់និយាយអញ្ចឹងអីផងវាហាក់ដូចជាឃ្លាតពីប្រធានបទបន្តិចយ៉ាងខ្លីក៏ប៉ុន្តែពាក្យបរាភវៈសូត្រដែលធម៌នាំឲ្យបរាជ័យមាន12កងជាព្រះវិន័យអង្គព្រះចិនស្រីសាស្តាចារ្យដែលអ្នកតូចអ្នកធំថ្វាយបង្គំរាល់វេលាអេព្រះអង្គសម្ដេចព្រះភគវាមិនភ្លេចសត្វលោកបានគូសកត់ត្រាអង្គព្រះអើមនីដាក់ចេញជាគម្ពីរដីកាតើដាក់នឹងដាក់ប្រយោជន៍យ៉ាងណាមិនមែនព្រៀនបដៅអស់លោកយាយតាគឺព្រះសាស្តាយើងលោកដាក់មកអញ្ចឹងដូចជាពាក្យពួក9ប្រាជ្ញឈុននឹងបានចាំច្បាស់និយាយជាខ្មែរទៅសនុកស្ដាប់បានរហ័សតើពួក9ហ្នឹងគេនិយាយពីអីគេនិយាយថាមនុស្សដែលមានវ័យចាស់ជារាហើយចង់បានប្រពន្ធប្តីក្មេងស្រីក៏ចឹងដែរជាប្រធាននៃសេចក្តីវិនិច្ឆ័យក្នុងលោកីនឹងព្រះថាអញ្ចឹងហ្មងមិនមែនខ្ញុំបាទចេះតែស្ដីនេះជាវិន័យអង្គព្រះសាស្តាដូចមានពាក្យដែលពួក12អានឹងចុងបញ្ចប់នេះខ្ញុំបាទខ្ញុំក៏ណាមិនបន្លែបន្លប់ហើយអ្នកប្រាជ្ញព្រះអង្គសមណនិស្សិតឬលោកយាយលោកតាចេះជាងខ្ញុំច្រើនណាស់ក៏ប៉ុន្តែខ្ញុំបាទសុំទោសសាដូចជាចុងក្រោយណាព្រះអង្គទ្រង់ដាក់ចេញមកគោលការណ៍ធម៌បរាភវៈអង្គសូត្រថាអបភោគោមហាតណ្ហោអ្នកដែលកើតក្នុងរាជតកូលហើយខ្សត់ខ្សោយវិជាខ្សត់ខ្សោយទ្រព្យសម្បត្តិប្រាថ្នាធំចង់សោយរាជដល់ដំក៏ជាប្រធានសេចក្តីវិនិច្ឆ័យក្នុងលោកីនេះពាក្យពិតតីពិតបើចឹងខ្ញុំបាទចម្រៀងយបៃសូមចាប់កុសលតាមមុជជាតិដោយសម្ដីឥឡូវពេលវេលាខ្លីយបៃមុននឹងបញ្ចប់សូមថ្វាយប្រពរសម្ដេចម៉ែគ្រប់ស្ថាប័នរាជរដ្ឋាភិបាលព្រះសង្ឃក៏ហោះកៃដល់តកាលឯកភាពសាមគ្គីភាពដល់ជោគជ័យ
ខែរដូវបុណ្យភ្ជុំដូនតាដូចប្រាថ្នាសូមប្រកបដោយសម្បត្តិ3សម្បត្តិមនុស្សទេពតាព្រះនៅពៀនឲ្យមានជោគជ័យខ្ញុំបាទអ្នកច្រៀងយបៃសូមលីបញ្ចប់តែប៉ុណ្ណឹងអេយលោកអ្នកនាងស្ដាប់ជាទីមេត្រីចម្រៀងចាប៉ីក្រោមចំណងជើងថាប្រវត្តិពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌដែលច្រៀងដោយព្រឹទ្ធភិរមប្រាឈួនដែលលោកអ្នកនាងបានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនាង